NHK ភាសាថាកម្ពុជាមិនអញ្ជើញមេដឹកនាំយោធាមីយ៉ាន់ម៉ាចូលរួមកិច្ចប្រជុំកំពូលអាស៊ាននោះទេ។យោងតាមការចុះផ្សាយរបស់សារព័ត៌មានជប៉ុន NHK បានឲ្យដឹងថាកម្ពុជានឹងមិនអញ្ជើញប្រមុខយោធាមីយ៉ាន់ម៉ាចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានដែលនឹងធ្វើឡើងនៅខែក្រោយនេះនោះទេ។ អ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានថ្លែងកាលពីថ្ងៃពុធថាលោកមីងអងឡាំងមេដឹកនាំយោធាមីយ៉ាន់ម៉ានិងមិនត្រូវបានអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំនោះទេក៏ប៉ុន្តែកម្ពុជាក៏បានស្នើឲ្យមីយ៉ាន់ម៉ាបញ្ជូនអ្នកតំណាងមិនមែនគម្រិតនយោបាយមកចូលរួមផងដែរ ប្រធិបភកការទូតបានបញ្ជាក់ផងដែរថាយោធាមីយ៉ាន់ម៉ាបានបញ្ចេញប្រតិកម្មខឹងសម្បាចំពោះបញ្ហានេះហើយបាននិយាយថាខ្លួននឹងមិនបញ្ជូនអ្នកតំណាងមកឡើយគូបញ្ជាក់ផងដែរថានេះគឺជាឆ្នាំទី2ជាប់គ្នាហើយដែលអាស៊ានបានបដិសេធមិនអញ្ជើញលោកមីងអងឡាំងចូលរួមនៅក្នុងកិច្ចប្រជុំកំពូលនេះខណៈបច្ចុប្បន្នអាស៊ានបានកំពុងតែបង្រួមតែបញ្ហាជំហរតាំងរឹងប្រឆាំងនឹងមីយ៉ាន់ម៉ាបើទោះបីជាអាស៊ានមានគោលការណ៍មិនជ្រៀតជ្រែកនៅក្នុងកិច្ចការផ្ទៃក្នុងរបស់សមាជិកផ្សេងទៀតក៏ដោយខ្ញុំហៃបឌីហាប់ កាប់ជាសន្តិភាពនាំមកជូនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សំភ័អសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Kara Pure Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជាជា